ให้มนุษย์จิตรานสอบทั้งไงนี้องค์กุยในขนมแปลวิเฮียเมนปนใต้เนคลามันได้บานสังกรุตียื่นสังคมทาเนี่ยองค์กุยขนมแปลวิเฮียจิวเมนก็ปนใต้เปรสกอจัดเกชบานะประสันบาเกบบองชาวสิกได้จำเนื้อไปกร้อยให้มันจัดได้เจนปีเปรย์ยิสูระโหดคือสังกอทาเกมันบานสกอเปรย์อัยบานจบานุเตให้เกมันได้บานสังกรุปประกาศเตตังปิดาวหมกนัดไงจุ่มนมจุ่มเรียหนึ่งมีมนุษย์จิตจราหนึ่งปรับทาเกจินเนอธิบายได้เนื้อประเนียมตรงหนึ่งดังอะไรได้เนื้อประเนียมตรงแต่เนื้อเป็นหนุตรงหนึ่งปรับตะปูเกธาอันมันได้สกอลอันยรอกเนเตเปรย์ยิสูมันบานเมียมันตูนหมกดอลปูเกธาปีมุนขยมสกอลเนี่ยតែអ្នកចំពុបដួលហេតុនេះខ្ញុំលែងស្គាល់អ្នកហើយបាទពាក្យនេះគឺត្រង់ចង់មានបន្ទូលផ្ទុយថាអញមិនដែលស្គាល់ឯងសោះតាំងពីដើមមកម៉ាថាយចំពុប7ខ23បាទដូច្នេះព្រះយេស៊ូវប្រើពាក្យប្រៀបធៀបផ្សេងពីមនុស្សដែលលើព្រះបន្ទូលម៉ាថាយចំពុ13ខ23ខ្លះទទួលមួយរយៈក៏ប៉ុន្តែអត់នៅជាប់ក្នុងសេចក្តីជំនឿទេពីព្រោះអត់មានចរិះប៉ុន្តែអ្នកខ្លះបានយល់ព្រះបន្ទូលហើយចាក់ជ្រៅក្នុងចិត្តរបស់គេបាទហើយចំពោះអ្នកដែលយល់ខ្លះបង្កើតផលតិចហើយខ្លះក៏ច្រើនប៉ុន្តែអ្នកដែលយល់ព្រះបន្ទូលសុទ្ធតែបានបង្កើតផលពាក្យនោះជាអ្នកដែលបានសង្គ្រោះពិតប្រាកដអ្នកដែលបានសង្គ្រោះពិតប្រាកដគឺស្ថិតនៅលើព្រះហោះព្រះវរបិតាហើយគ្មាននរណាអាចដកគេចេញបានឡើយយ៉ូហានចំពុក10ខ29ពួកនោះជាអ្នកដែលយល់ហើយបង្កើតផលសម្រាប់ដំណឹងល្អពីព្រោះបានប្រទានដល់ព្រះរាជបុត្រាហើយយើងគួរតែពិនិត្យចិត្តរបស់យើងថាតើយើងពិតជាជឿព្រះយេស៊ូវពិតប្រាកដឬអត់បាទប្រសិនបើយើងបានស្គាល់ព្រះឲ្យបានពិតប្រាកដនោះយើងនឹងបានសង្គ្រោះជីវិតនៅពេលដែលពេត្រុសប្រកែកថាមិនស្គាល់ព្រះយេស៊ូវតើគាត់បានបាត់សេចក្តីសង្គ្រោះរបស់គាត់ដែរឬទេនៅពេលដែលពេត្រុសប្រកែកថាមិនស្គាល់ព្រះយេស៊ូវគឺគាត់មិនបានបាត់សេចក្តីសង្គ្រោះរបស់គាត់ទេក្រោយពេលដែលពេត្រុសបានធ្វើបាបហើយតើអ្វីទៅដែលបង្ហាញថាពេត្រុសបានសេចក្តីសង្គ្រោះពិតមែនក្រោយពេលដែលពេត្រុសធ្វើបាបហើយគឺគាត់បានស្អប់បាបព្រោះគាត់ស្រឡាញ់ព្រះយេស៊ូវគាត់វិលមករកព្រះយេស៊ូវវិញគាត់បន្ទាបខ្លួនហើយចុងក្រោយគាត់បានបំរើព្រះយេស៊ូវហើយវេទនាសម្រាប់ទ្រង់ដោយអំណរតើពេត្រុសបានទទួលជឿព្រះយេស៊ូវពិតប្រាកដដោយរបៀបណាពេត្រុសបានទទួលជឿព្រះយេស៊ូវពិតប្រាកដគឺដោយព្រោះព្រះវរបិតាបង្ហាញគាត់ឲ្យយល់ពីមុនតើយូដាសអ៊ីស្ការីយ៉ូតជឿដល់ព្រះយេស៊ូវពិតប្រាកដឬទេហើយចិត្តរបស់គាត់មិនដែលជឿពិតប្រាកដទេអ្វីទៅដែលបង្ហាញថាយូដាសមិនបានសង្គ្រោះពិតប្រាកដមែនអ្វីដែលបង្ហាញថាយូដាសមិនបានសង្គ្រោះពិតប្រាកដនោះគឺគាត់ស្រឡាញ់លុយហើយគាត់មិនបានស្រឡាញ់ព្រះយេស៊ូវនោះទេតើការទៅព្រះវិហារធានាឲ្យមនុស្សបានសង្គ្រោះដែរឬទេការទៅព្រះវិហារមិនធានាថាអាចធ្វើឲ្យមនុស្សបានសង្គ្រោះពិតប្រាកដនោះទេតើអ្នកណាជាអ្នកដែលបង្កើតផលថ្វាយព្រះអ្នកដែលបង្កើតផលថ្វាយព្រះនោះគឺជាអ្នកដែលបានសង្គ្រោះពិតប្រាកដជាអ្នកដែលយល់ដំណឹងល្អជាអ្នកដែលស្ដាប់បង្គាប់ព្រះហើយនិងជាអ្នកដែលដើរក្នុងព្រះវិញ្ញាណបរិសុទ្ធតើអ្នកណាអាចដកកូនព្រះចេញពីព្រះហោះព្រះវរបិតាបានគ្មាននរណាអាចដកយើងចេញពីព្រះហោះព្រះវរបិតាបាននោះទេ